វាយពីក្រោយកញ្ចឹងកហាមវាយកញ្ចាប់ការពារហាមតោងខ្សែពួរវាគូប្រកួតហាមលើកបោកហាមបែងជើងផ្ដួលដួលហាមថែមខ្ញុំត្រៀមត្រៀមប្រុងព្រៀបប្រកួតឆែមពីនធម្មពលអ្នកប្រយុទ្ធគុណខ្មែរគូពិសេសទី1ទឹកទី1 បាទគូពិសេសទី1ទឹកទី1បាទគុណខ្មែរប៉ាគុណខ្មែរ60គីឡូក្រាម5ទឹកបង្គោលក្រហមបាទហែមរឿនបង្គោលខៀវបុកសម្រាប់បុកសម្រាប់បាទវាយច្រើនដងជាងបាទបង្គោលខៀវ27ដងបាទបង្គោលក្រហមវាយ13ដងបាទចូលមកដល់ភ្លាមចាប់អោបអាយ៉ាបាទកាច់គ្រាឲ្យចំហបន្តិចបង្គោលក្រហមអត់អីទេបាទចូលដើមទឹកបាទឲ្យសម្រុកគ្នាចេះ បាទឆាប់រកជ្រះចាញ់ឃើញម៉ាត់ជួយវាយស្ដាំបាទបង្គោលខៀវប៉ុកសម្រាប់វាយស្ដាំសងបាទរបស់បង្គោលក្រហមបាទហែមរឿនបាទហែមរឿនទាត់ឆ្វេងបាទក៏សងមកជើងស្ដាំវិញពីសម្រាប់សម្រាប់វាយស្ដាំសម្រាប់ទាត់ស្ដាំថែមហែមរឿនបាទធាក់មកជើងឆ្វេងសិនបាទឆ្វេងស្ដាំកណ្ដាប់ដៃបង្គោលក្រហមបាទហែមរឿនម៉ាត់ឆ្វេងសងជង្គង់បាទរបស់បង្គោលខៀវ អាយ៉ាបាទឆ្វេងម្ដាយបាយខាវល្អមែនទែនថែមស្ដាំម្ដាយទៀតជង្គង់ស្ដាំបាទរបស់បង្គោលក្រមអូយបាទចាក់ពេញល្អបាទជង្គង់របស់បង្គោលក្រមហែមរើនហែមរើនចូលអោបបាទលើកនេះបង្គោលខៀវបោះជង្គង់វិញម្ដងបាទបង្គោលក្រមសងស្ដាំបាទជង្គង់បាទអ្នកទាំងពីរនេះបាទអត់បាច់ស្ទាបសុងបច្ចេកទេសគ្នាទេបាទទឹកទី1អត់ញញើតគ្នាដែរបាទដើរចូលវាយប្រាវប្រាវតែម្ដងបាទដូរដៃត្រង់នេះបាទអោបគ្នាជាប់បាទជង្គង់ស្ដាំបាទបានម្នាក់មួយជង្គង់ បាទរឹតជាប់បាទពីខាងបង្គោលក្រហមបាទឲ្យបង្គោលខៀវទៅណាទេបាទនៅហ្នឹងហើយបាទលេងជង្គង់ជុំគ្នាបាទនេះបាទថែមជួយបាទជង្គង់របស់បង្គោលក្រហមបាទបង្គោលខៀវកាច់ក្រៀកផ្ដួលបង្គោលក្រហមអត់អីទេបាទក្រោកឡើងវិញបាយបានទៀតបាទហែមរើនហែមរើនស៊ូចូលម៉ាត់ឆ្វេងកដាប់ដៃសរបស់បង្គោលខៀវអូយបាទ គល់ស ចង់វិញហើយបាទខាងបង្គោលក្រហម 2 អញ្ញាកដារាប់ 3 អី 4 ចេះវិញបាទមើលអត់ទាន់ 5 ទៅតែពាក់កដាផ្លូវក្នុងទឹកទី1 7 អញ្ញាកដារាប់ 8 រត់18វាយបានបាទអញ្ញាកដាសួរ បន្ត បាទ ការប្រកួត បាញ់បានអត់បានបានឲ្យបន្តការប្រកួតឥឡូវនេះបន្តការប្រកួតបង្គោលខៀវដើរចូលបង្គោលក្រហមចាប់អោបាទលេងជង្គង់អញ្ញាកដាបំបែកបាទបង្គោលក្រហមជាប្រមូលអារម្មណ៍មកវិញបាទប្រមូលស្មារតីឲ្យនឹងថឹងតត់ជើងក្រៅរបស់បង្គោលខៀវកែស្ដាំបង្គោលខៀវបាទវាយសបង្គោលក្រហមបាទឆ្វេងស្ដាំកណ្ដាប់ដៃរបស់បង្គោលខៀវបង្គោលក្រហមបាទរុញចូលអោបបាទវាយឆ្វេងបង្គោលក្រហមបាទវាយស្ដាំបង្គោលខៀវត្រង់នេះដួលទៅទៀតបាទហើយបាទហែមរើនអញ្ញាកដាលក៏សម្រេចបញ្ឈប់ត្រង់នេះបាទមិនអនុញ្ញាតឲ្យប្រកួតបន្តទេបាទលើកនេះមិញមិញយើងឃើញចូលដៃតែលើកទី1ការរកលើកទី1បាទចាំមើលរូបភាពយឺតសារឡើងវិញបាទចូលខ្លីណាបាទធ្វើឲ្យបង្គោលក្រហមបាទលក្ខណៈដូចបាទចង់បែក7ពេកបាទត្រូវលោកអញ្ញាកដាលរាប់ បាទកំពុងតែផ្ដោះផ្ដងបាទក្បាច់បដូរទៅវិញទៅមកបាទមានកែងមានជង្គង់បាទនេះនេះនេះបាទអូបាទចូលដៃចូលដៃហើយក៏ទាត់បាទមើលហែមរើនបាទគាត់វាយសុកសុកនៅវាយបានបាទលេងជង្គង់លេងដៃលេងអីបានមកល្អបាទគាត់បាទត្រង់នេះចូលអូបាទចូលដៃចូលមកដៃបាទចំគុំធ្គៀមបាទអញ្ចឹងទៅបាទធ្វើឲ្យគាត់នេះមួយដៃហើយមួយដៃទៀតបាទដួលបាទត្រង់នេះគឺ ជ័យជំនះបានទៅលើបង្គោលខៀវបុកសម្រាប់បានផ្ដួលដៃគូបង្គោលក្រហមឲ្យសន្លប់នៅក្នុងទឹកទី1